ទៅជូនអ្នកដែលគ្រោះថ្នាក់ដេកសម្រាប់ពេទ្យថ្ងៃក្រោយយើងមានបាត់យើងអាចឲ្យដល់200ក៏បានដែរ300ក៏បានដែរអញ្ចឹងយើងទៅតែរកចំណុចដើម្បីអ្វីដើម្បីយើងឲ្យបងប្អូនយើងយល់យល់ទុកចិត្ត នៅរសៀលថ្ងៃសៅរ៍ទី14ខែមិថុនាឆ្នាំ2025ឯកឧត្តមបណ្ឌិតអ៊ូស្មានហាសាន់ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមអមនតកហ្វុតកម្ពុជា បានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលថ្នាក់ដឹកនាំសមាជិកនិងសមាជិកានៃសមាគមអមនតកហ្វុតកម្ពុជា លើកទី1នៅមជ្ឈមណ្ឌលអ៊ីស្លាមភ្នំពេញក្នុងប្រធានបទសមាគមអមនតកហ្វុលកម្ពុជា និងការអភិវឌ្ឍសហគមន៍កម្មវិធីនេះមានការចូលរួមយ៉ាងសកម្មពីសមាជិកជាច្រើនរូបដែលមានសមាជិកភាពចូលរួម142នាក់មកពីរាជធានីភ្នំពេញ និងខេត្តស្រុកនានាកម្មវិធីនេះមានការចូលរួមយ៉ាងសកម្មពីសមាជិកជាច្រើនរូបដែលមានសមាជិកភាពសរុប142នាក់មកពីរាជធានីភ្នំពេញ ខេត្តនិងស្រុកនានា ក្នុងនោះរួមមានយុវជន គ្រូបង្រៀនមន្ត្រីភ្នាក់ងារមកពីខេត្តកំពង់ឆ្នាំងកណ្ដាលស្រុកកោះធំមុខកំពូលកំពត បន្ទាយមានជ័យបាត់ដំបងត្បូងឃ្មុំ ស្រុកក្រូចឆ្មារតាកែវភ្នំពេញព្រះសីហនុនិងសៀមរាបផងដែរនៅក្នុងនោះក៏មានការអញ្ជើញពីថ្នាក់ដឹកនាំបុគ្គលិកសមាគមតំណាងធនាគារភ្នាក់ងារសារព័ត៌មានក្នុងសន្ទរកថាបើកកម្មវិធីឯកឧត្តមបណ្ឌិតអ៊ូស្មានហាសាន់បានបង្ហាញអំពីសារៈសំខាន់នៃជំនួបនេះដែលគឺជាការចែករំលែកទស្សនវិស័យនិងបេសកកម្មរបស់សមាគមក្នុងការរួមចំណែកអភិវឌ្ឍសហគមន៍ខ្មែរអ៊ីស្លាមតាមរយៈការអប់រំការផ្ដល់អាហារសុខភាពការគ្រប់គ្រងទៅលើស្ត្រីមេម៉ាយកុមារកំព្រានិងការចែករំលែកឱកាសការងារដល់យុវជននិងគ្រូបង្រៀននៅក្នុងសហគមន៍នានាសមាគមអមនតកហ្វុលកម្ពុជាបន្តរក្សាប្រឹក្សាប្រជុំលើកនេះជាដំណាក់កាលសំខាន់មួយក្នុងការផ្គត់ផ្គង់ទិសដៅនិងស្មារតីអភិវឌ្ឍសហគមន៍ដោយផ្អែកទៅលើគុណធម៌សាសនានិងគោលការណ៍សង្គមចម្រុះសមាគមកតាសហគមន៍ខ្ញុំអនាគតខ្ញុំ។